មន៍ប្រិមត្តមកកាន់កម្មវិធីព័ត៌មានគ្រីស្ទានប្រចាំសប្តាហ៍គណៈកម្មការយុវជនខេត្តកំពង់ធំបានរៀបចំការប្រកួតបាល់ទាត់រដូវកាលទី8ក្រុមការងារវិទ្យុគ្រួសារបានចោះចាយវិទ្យុនៅអំពូលសូឡាដល់ប្រជាពលរដ្ឋនៅខេត្តមណ្ឌលគិរីនិងខេត្តស្ទឹងត្រែងដូច្នេះសូមប្រិមត្តតាមដានព័ត៌មានពិស្ដារដោយតទៅកាលពីថ្ងៃទី24ខែកញ្ញាឆ្នាំ2024កន្លងថ្មីៗនេះគណៈកម្មការយុវជននិងកីឡាគ្រឹះបរិស័ទខេត្តកំពង់ធំសហការជាមួយនឹងសាលាព្រះកម្ពីសវៈកម្ពុជានិងព្រៃសម្ព័ន្ធគ្រឹះបរិស័ទកម្ពុជា EFC បានរៀបចំការប្រកួតពានរង្វាន់បាល់ទាត់គ្រឹះបរិស័ទខេត្តក្នុងគោលបំណងដើម្បីប្រកាសដំណឹងល្អបង្កើនសាមគ្គីភាពទំនាក់ទំនងល្អនិងថ្វាយស្រីល្អដល់ព្រះយេស៊ូវគ្រីស្ទការប្រកួតនោះគឺធ្វើឡើងនៅក្លឹបកីឡាសន្តិភាពដែលស្ថិតនៅក្នុងសង្កាត់ព្រៃតាហ៊ូក្រុងស្ទឹងសែនខេត្តកំពង់ធំដែលមានកីឡាករកីឡាការិនីចូលរួមទាំងអស់ចំនួន270នាក់មាន11ក្រុមចូលរួមដែលមកពី8ព្រះវិហារផ្សេងៗគ្នាសូមបញ្ជាក់ផងដែរថាការប្រកួតពានរង្វាន់បាល់ទាត់នេះគឺមានការចូលរួមពីគណៈកម្មការគ្រឹះបោសាត់ខេត្តកំពង់ធំលោកគ្រូគង្វាលសុកប៊ុនថេនលោកគ្រូគង្វាលមុនហននិងលោកគ្រូគង្វាលផុនសុខុនជាប្រធានគណៈកម្មការគ្រឹះបោសាត់យុវជនខេត្តព្រមទាំងសមាជិកគណៈកម្មការយុវជនទាំងអស់បានចូលរួមផងដែរកាលពីថ្ងៃទី19ដល់ថ្ងៃទី20ខែកញ្ញាឆ្នាំ2024ក្រុមការងារវិទ្យុគ្រួសារបានចុះចែកវិទ្យុមេមូរីនិងអំពូលសូឡាដល់បងប្អូនប្រជាពលរដ្ឋនៅពីខេត្តផ្សេងគ្នាការចុះចែកនេះគឺធ្វើឡើងនៅឃុំស្រអែមស្រុកចំខ្សានខេត្តមណ្ឌលគិរីនិងនៅភូមិត្រពាំងធំឃុំអូរីស្រុកថាឡាបរិវត្តខេត្តស្ទឹងត្រែងដល់បងប្អូនប្រជាពលរដ្ឋចំនួន44គ្រួសារដោយមានការសម្របសម្រួលពីលោកគ្រូញឹកញើយលោកគ្រូឈឹកចែវអ្នកគ្រូពតអៃលៀងនិងអ្នកគ្រូខៀងសាវីផងដែរលោកគ្រូសុកខេងជាមេភូមិម្នាក់ដែលរស់នៅក្នុងខេត្តស្ទឹងត្រែងបានអរគុណដល់វិជ្ជាគ្រួសារដែលបានផ្តល់អំណោយដល់លោកនិងអ្នកភូមិរបស់លោកបន្ថែមទៀតបាទហើយអរគុណមែនទែនកាដូដ៏ពិសេសសម្រាប់វិជ្ជាគ្រួសារដែលក្រុមការងារលោកគ្រូអ្នកគ្រូបានមកផ្តល់ដល់ខេត្តស្ទឹងត្រែងជាទឹកដីមួយដែលទឹកដីប្រពើរបស់ព្រះដែលទ្រង់បានស្រឡាញ់ពួកយើងខ្ញុំហើយជ្រើសរើសពួកយើងខ្ញុំជាគ្រួសាររបស់ព្រះអង្គហើយអរគុណមែនទែនជាពិសេសក្រុមការងារហើយជាពិសេសអរគុណទៅព្រះអង្គដែលប្រទានទាំងពេលវេលាទាំងសុខភាពសម្រាប់អ្នកគ្រូលោកគ្រូដែលបានធ្វើដំណើរមកទីនេះផងដែរហើយពួកយើងខ្ញុំទាំងអស់គ្នាជាគ្រីស្ទបរិស័ទនៅក្នុងក្រុមជំនុំនៃកូនជៀមនៃព្រះនៅខេត្តស្ទឹងត្រែងនេះយើងមានអំណរមែនទែនដោយសារតែនេះជាប្រពរដល់សេចក្តីស្រឡាញ់ស្មោះត្រង់ពីព្រះមែនទែនចំណែកឯបងប្រុសម្នាក់ទៀតដែលរស់នៅក្នុងខេត្តមណ្ឌលគិរីបានថ្លែងអំណរគុណដល់វិជ្ជាគ្រួសារជាពិសារពូនងថាអឺរីកតានអស់ដឹងជាមកលោកគ្រូលោកគ្រូណាស់មកក្រញ៉ាំតែជាហន្តែណាំពូខ្លាំងប៉ណាំពូជាដែរយូជាណាញ់ម៉ាំបូលសូឡាគេមកអានប៉ោជ្រីនុកម៉ាំងដល់ស្អាមណាំហុកគេអូរីគេណាគូងោប្រាអុយ7ណាញ់មកជើងគៀងអបរីគេណាំពូឡាអុញ៉ាគេឡាមកកាន់ជាគេដឹងអស់នៅរស់ម៉ែហឡាយូបែប៉ោវែអស់ណាមនខាងប៉ាំងវិទឿនណាំពូឡាដែលងូចគេជិតមកតាមជ្រីពុនុយតាមតារាណារីកិត្តានវ៉ៃជ្រីបុគេដឹងជាទីឯងនឹងកិត្តានកុនជាគុនរៀលជាមកលោកគ្រូអ្នកគ្រូជាមកលាក់ងូចជ្រីសាគមតំបន់យ៉ាជាហាញ់មកជាអ្នកគ្រូហាន់តាពឹសព្រមពេញតតិយាអនុបណ្ឌិតអាចកវ៉ៃសូមបញ្ជាក់ផងដែរថាវិជ្ជាគ្រួសារ
តែងតែចោះចែកអំណោយក្តីស្រឡាញ់ដល់បងប្អូនប្រជាពលរដ្ឋគ្រប់ទីកន្លែងជាពិសេសនៅតំបន់ដាច់ស្រយាលដើម្បីជាធនធានមួយឲ្យពួកគាត់ប្រើប្រាស់តាមតម្រូវការរបស់ពួកគាត់មួយវិញទៀតវិជ្ជាគ្រួសារមាននិមិត្តនិងបេសកកម្មដើម្បីបំផ្លាប់បំប្រែប្រជាជាតិខ្មែរតាមរយៈប្រព័ន្ធផ្សព្វផ្សាយជាមួយដំណឹងល្អរបស់ព្រះយេស៊ូវគ្រីស្ទនិងនាំដំណឹងល្អនៃព្រះគ្រីស្ទទៅកាន់ប្រជាជនខ្មែរតាមរយៈវិជ្ជានិងប្រព័ន្ធផ្សព្វផ្សាយផ្សេងៗទៀត។